សួស្តីពុកម៉ែបងប្អូនដែលកំពុងរកទិញអំពូលសូឡាដាក់លើបង្គោលរបងដាក់លើក្បាលរបងបងប្អូនឬក៏បងប្អូនយកទៅដាក់លម្អតាមសួនផ្សេងៗទៀតបាទនេះគឺជាអំពូលសូឡាដែលផលិតមកគឺសម្រាប់ដាក់ហាលថ្ងៃហាលក្តៅហាលភ្លៀងវាធន់នឹងអាកាសធាតុតែម្ដងជាប្រភេទអំពូលស្អាតបងប្អូនអញ្ចឹងជាអំពូលរាត្រីសម្រាប់ពុកម៉ែបងប្អូនចង់យកទៅតាំងលម្អនៅមុខផ្ទះក៏យើងយកទៅដាក់បានឬក៏បងប្អូនអាចយកទៅដាក់លើបង្គោលរបងបង្គោលទ្វារខ្លោងទ្វារចូលមុខផ្ទះបងប្អូនបាទ ចឹងជាប្រភេទ brand របស់ថៃម៉ាក JD នេះគឺជា brand ល្បីបងប្អូនយកទៅប្រើមួយឆ្នាំមិនទាន់ខូចថ្មមកណាយើងធានាថ្មជូនអញ្ចឹងក្នុងខ្សែវីដេអូនេះគឺខ្ញុំបង្រៀនរបៀបភ្ជាប់របៀបដំឡើងរបៀបប្រើប្រាស់វាតែម្ដងពេលដែលបងប្អូនទិញទៅបងប្អូនទទួលបានជាមួយនឹងអំពូលហើយនឹងជើងវាផ្ទាល់តែម្ដងតើឥឡូវយើងមើលនៅខាងក្នុងបងប្អូនបាទអញ្ចឹងនេះគឺជាជើងបងប្អូនជើងហ្នឹងគឺយើងចាប់ជាប់នៅក្បាលសសរឬក៏ក្បាលរបងរបស់យើងបានបងប្អូនណានេះជើងសម្រាប់ភ្ជាប់បន្តបន្តគ្នាបាទឥឡូវខ្ញុំនឹងភ្ជាប់ឲ្យមើលអញ្ចឹងអំពូលនេះគឺវាធន់នឹងអាកាសធាតុធន់នឹងកម្ដៅថ្ងៃតែម្ដងគេធ្វើមកនៅលើក្បាលវានឹងគឺវាមានសូឡាបងប្អូនពេលដែលយប់ឡើងគឺវាភ្លឺដោយខ្លួនឯងហើយថ្ងៃឡើងគឺវាសាកថ្មដោយខ្លួនឯងនេះនេះគឺជាវិសសម្រាប់ឲ្យចាប់ភ្ជាប់នៅឈើក៏បានចាប់ភ្ជាប់នៅបង្គោលថ្មក៏បានបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានតាក់ទងកំងបាននៅក្នុងខ្សែវីដេអូនេះខ្ញុំនឹងបង្រៀនភ្ជាប់បងប្អូនយើងមិនចាំបាច់ដាក់ហៅជាងដាក់តែយើងអាចយើងភ្ជាប់បានដោយខ្លួនឯងសម្រាប់មើលវីដេអូនេះមុនណាបាទយើងភ្ជាប់វាបានដោយខ្លួនឯងខ្ញុំនឹងបង្រៀននៅការភ្ជាប់បងប្អូនអញ្ចឹងយើងដកថងមកអញ្ចឹងវាមាននៅក្នុងកេសគឺវាមាន3ហ្នឹងបងប្អូនមានជើងវែងជើងខ្លីហើយនិងអំពូលបាទអញ្ចឹងនេះគឺវាមានអំពូលនេះគឺយើងមិនចង់ប្រើជាមួយនឹងសូឡាយើងចង់តភ្ជាប់ជាមួយនឹងអំពូលភ្លើងយើងធម្មតាក៏បានផងដែរវាមានជើងក្នុងស្រាប់ណាពេលដែលបងប្អូនយកទៅបងប្អូនត្រូវភ្ជាប់ខ្សែវាអញ្ចឹងបងប្អូនសោកវាចូលអញ្ចឹងមកបងប្អូនណាហើយបន្ទាប់មកវាមានវិសមួយគ្រាប់បាទអញ្ចឹងយើងសោកវាចូលគ្នាអញ្ចឹងមកមានវិសមួយគ្រាប់យើងយកទល់វិសហ្នឹងបងប្អូនបាទយើងសោកវាអញ្ចឹងមកឥឡូវយើងមើលមួយមួយពេលដែលយើងទៅដល់យើងភ្ជាប់វាអញ្ចឹងបងយើងភ្ជាប់វាអញ្ចឹងមកហើយយើងយកទល់វិសរឹតវាមកបាទរឹតវាឲ្យជាប់មកអញ្ចឹងវាមានស្ពឺវាមានកលៈវាពេលដែលរឹតអញ្ចឹងមកវាជាប់ហើយបងប្អូនបាទយើងរឹតវាតឹងអញ្ចឹងមកបាទវាជាប់ហើយហើយបន្តមកទៀតអឺបងប្អូនឃើញរន្ធពីរនេះគឺជារន្ធសម្រាប់យើងចាប់ជាប់ក្បាលសសរឬក៏ចាប់ជាប់ក្បាលបកគោថ្មបកគោឈើរបស់យើងបងប្អូនជាមួយនឹងវិសហ្នឹងបាទហើយអំពូលហ្នឹងគឺយើងមិនចង់ប្រើសូឡាហ្នឹងក៏បានយើងដាក់អំពូលក្នុងហ្នឹងតចូលភ្លើងយើងក៏បានផងដែរបាទអញ្ចឹងគេដាក់ជើងអំពូលឲ្យមួយហើយខាងលើហ្នឹងគឺវាមានវ៉ាន់ពណ៌ទឹកមាសវាមានផ្ទាំងសូឡារបស់វាបាទអញ្ចឹងនៅខាងក្នុងបងប្អូនវាមានអំពូលនោះមានពីរពណ៌មានភ្លឺពណ៌សហើយនិងភ្លឺពណ៌ថ្ងៃពណ៌លោកខែបងប្អូនបាទអញ្ចឹងយើងបើកមកយើងមានកុងតាក់យើងចុចបើកវាមកបើកម្ដងភ្លឺសហើយយើងចុចទៅវាបិទហើយចុចម្ដងទៀតភ្លឺពណ៌ថ្ងៃបងប្អូនបាទអញ្ចឹងម្ដងភ្លឺសម្ដងភ្លឺថ្ងៃសម្រាប់បងប្អូនស្រឡាញ់ចង់ដាក់ពណ៌ណាក៏បានដែរបាទប៉ុន្តែភាគច្រើនបកគោបកគោលបងគឺគេប្រើពណ៌ថ្ងៃបងប្អូនបាទអញ្ចឹងយើងដាក់វាឲ្យបើកវាភ្លឺចឹងមកកាលណាដែលវាត្រូវថ្ងៃគឺវាសាក់ខ្លួនឯងដោយសារនេះខ្ញុំថតវីដេអូក្នុងបន្ទប់ទៅវាអត់ auto បងប្អូនបាទនេះគឺវាត្រូវថ្ងៃហើយអញ្ចឹងវា auto ខ្លួនឯងគឺវាលត់ខ្លួនឯងបន្ទាប់មកទៀតយើងអត់មានធ្វើអីទេយើងគ្រាន់តែយកមកមូលភ្ជាប់តែម្ដងបងប្អូនយើងគ្រាន់តែមូលវាមកគឺភ្ជាប់តែម្ដងបាទប៉ុណ្ណឹងបងប្អូនអាចយកទៅចាប់នៅលើថ្មចាប់នៅលើឈើបានហើយបងប្អូនបាទហ្នឹងគឺរបៀបប្រើប្រាស់បងប្អូនរបៀបភ្ជាប់របស់វាបាទសម្រាប់បងប្អូនចង់បានយើងផ្ញើបានតាមរយៈបុណ្យធម្មគ្រប់25ខេត្តក្រុងនេះយើងដាក់ទៅខាងបងប្អូនរបស់យើងនៅខាងបាត់ដំបងបងប្អូនបាទអញ្ចឹងអីវ៉ាន់ចេញគ្រប់កន្លែងយើងដឹកជូនយើងធានាសុវត្ថិភាពឲ្យបងប្អូនណាបាទតាក់ទងនឹងតម្លៃបងប្អូនតាក់ទងមកសួរបានផ្ញើបានគ្រប់25ខេត្តក្រុងសោះស្អាតមែនទែនបងអរគុណច្រើន។